ពេលដែលដាក់ចេញយុទ្ធសាស្ត្របញ្ចកោណរាជរដ្ឋាភិបាលបានសម្លឹងទៅគោលដៅមួយច្បាស់លាស់គឺសម្រេចឲ្យបានចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្លាយជាប្រទេសដែលមានចំណូលខ្ពស់ចក្ខុវិស័យនេះមានមហិច្ឆតាធំដាក់គោលដៅខ្ពស់ប៉ុន្តែមិនមែនដេកយល់សប្តិទេរាជរដ្ឋាភិបាលដែលហ៊ានដាក់គោលដៅមហិច្ឆតាខ្ពស់បែបនេះមកពីមានគ្រឹះរឹងមាំនិងមានសក្តានុពលដែលអាចឈានទៅសម្រេចគោលដៅរបស់ខ្លួនអ្វីជាគ្រឹះគ្រឹះសំខាន់ទី1គឺសុខសន្តិភាពស្ថិរភាពនយោបាយការអភិវឌ្ឍទាញប្រទេសចេញពីភាពក្រីក្រប្រទេសដែលមានចំណូលទាបហើយប្រទេសដែលចេញពីប៉ុលពតមកដែលខ្មែរយើងក្ររហេមរហាំបំផុតនៅក្នុងលោកក៏ដូចជាក្នុងតំបន់ឲ្យคลายទៅជាប្រទេសដែលមានការអភិវឌ្ឍរីកលូតលាស់ដូចសពថ្ងៃហើយបានចាក់ចេញពីប្រទេសដែលមានចំណូលទាបឈានមកដល់ប្រទេសដែលមានចំណូលមធ្យមនេះគឺជាស្នាដៃដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលយើងចាត់ទុកជាគ្រឹះដ៏រឹងមាំមួយសម្រាប់រាជរដ្ឋាភិបាលបន្តវេនគ្រឹះទី2គឺការគ្រប់គ្រងរបស់ប្រជាពលរដ្ឋនិងការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេស